សម្ដេចដេជអ යි កាភិបជាមួយសមាជិកសភាអាមេរិកពង្រឹងទំនាក់ដំណងជាពិសេសលើវិស័យពាណិជ្ជកម្មនិងវិនិយោគសម្ដេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីបានឯកភាពជាមួយសមាជិកសភាអាមេរិកក្នុងការពង្រឹងទំនាក់ដំណងរវាងប្រទេសទាំងពីរឲ្យកាន់តែខ្លាំងឡើងតាមរយៈសាកដានុពលដែលកំពុងមាននិងតាមរយៈកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មនិងវិនិយោគ កាន់ឯកភាពនៃគណៈនៅព្រឹកថ្ងៃទី29ខែសីហាឆ្នាំ2022នៅវិមានសន្តិភាពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានិយមកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវអេលីសាបេតវេនដាញតំណាងរាជគណៈបកសាធរណរដ្ឋមកពីរដ្ឋដេកសាស់និងមានតំណាងរាជគណៈប្រជាធិបតេយ្យមកពីរដ្ឋធេនេស៊ីផងដែរចូលជួបសម្តេចកាកូសាំក្នុងពិភាក្សាលើការងារមួយចំនួនដើម្បីពង្រឹងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសហរដ្ឋអាមេរិក ក្នុងជំនூបលោកជំទាវអេលីសាបេតបានសម្ដែងនៅការគោរពជូនចម្ពូសម្តេចដតជោចំពោះការតស៊ូនិងប្រឹងប្រែងរបស់សម្តេចដតជោនោមជួនប្រជាពលរដ្ឋកម្ពុជានូវសកលសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍលោកជំទាវក៏បានគោរពជំរាបជូនសម្តេចដតជោផងដែរថាដំណើរទស្សនកិច្ចរបស់លោកជំទាវនៅប្រតិភូនេះពេលនេះគឺដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យកាន់តែខ្លាំងឡើងតាមរយៈសក្តានុពលដែលកំពុងមាននិងតាមរយៈកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មនិងវិនិច្ឆ័យ ជាការឆ្លើយតបសម្ដេចតាច ო ហ៊ុនសែនបានជំរាបជូនលោកជំទាវអេលីសាเบតព្រមទាំងប្រតិភូទីមូលអំពីប្រវត្តិរបស់កម្ពុជាក៏ដូចជាប្រវត្តិនៃទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកសម្ដេចតាច ო ហ៊ុនសែនបានឯកភាពជាមួយលោកជំទាវអេលីសាเบតដែលថាយើងន้อมគ្នាសម្លឹងទៅមុខនិងក្តាប់ឱកាសដែលកំពុងមាននាពេលបច្ចុប្បន្នជាពិសេសលើវិស័យពាណិជ្ជកម្មវិនិយោគនិងអប់រំធ្វើជាមូលដ្ឋានដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យកាន់តែខ្លាំងឡើង